ចំណុចទី3តទួលខុសត្រូវខ្លះទៅកុំយកត្រូវតែម្នាក់ឯងណាញាតិញោមយើងទទួលខុសខ្លះទៅកុំយកត្រូវតែម្នាក់ឯងអីព្រោះអីថានៅលើលោកនេះទះដៃម្ខាងវាមិនលឺទេណារឿងខ្លះណាញោមរឿងខ្លះទះដៃម្ខាងវាមិនលឺទេតតែទះដៃពីរបានលឺនឹងចំណុចទី3តទួលខុសត្រូវខ្លះទៅកុំយកត្រូវតែម្នាក់ឯងណាញាតិញោមយើងទទួលខុសខ្លះទៅកុំយកត្រូវតែម្នាក់ឯងអីព្រោះអីថានៅលើលោកនេះទះដៃម្ខាងវាមិនលឺទេណារឿងខ្លះណាញោមរឿងខ្លះទះដៃម